ប្រិមត្តយើងខាងម្ចាស់កង3ក៏កោរងរបួសផងហើយខាងទីម៉ូតូក៏មករងរបួសផងដែរប្រិមត្តបាទហើយកង3វិញគឺក្លាប់បាទនៅចំនឹងកណ្ដាលផ្លូវតែម្ដងបាទអបិមកវិញមកមកខាងក៏ដល់ដល់តាបាទប្រិមត្តយើងសូមបញ្ជាក់ផ្លាតលេខបាទកង3បាទជំនឿមួយគ្រឿងតែមានមកប្រាប់ផ្លាតលេខតកែវ 1T0529បាទតកែវ 1T0529 បាទប្រិមត្តបាទហើយយើងអត់ដឹងថាភាគីខាងម៉ូតូជាមួយខាងកង3ខាងណាខុសខាងត្រូវប្រិមត្តបាទឥឡូវខាងសមាជិកមូលដ្ឋានក៏បានចុះមកទីតាំងកន្លែងកើតហេតុនៅកំពុងធ្វើការបាទជួយសម្របសម្រួលទៅភាគីទាំងសងខាងតែម្ដងបាទប្រិមត្តបាទแต่ส้มไม่ไม่กำลังด่าไม่วันแน่ละเออเอาไปบริมัดจากกองใบก่อโรคหนูโบกบ้านเองทนกลัวซ้อมไหมบริมัดมาอันนี้ต้องมาสำรวจชุนปุกกวนบริมัดมามาจะใช้បាទប្រិមត្តយើងមកមើលម៉ូតូស៊ុំមើលខាងលើបាទប្រិមត្តមើលក្បាលស្ទៀតមកលើបាទនៅចិញ្ចាចផ្លូវមួយចាងផងដែរបាទប្រិមត្តបាទហើយយើងក៏ដឹងថាពួកគាត់បានបើកបោបាទប្រចាំប្រចាំទួលគ្នាឬក៏ស្ដាប់ផ្លូវគ្នាឬក៏ឆ្លងយើងអត់ដឹងទេប្រិមត្តបាទនៅជាទីទាំងសងខាងគឺរោងរបួសបាទតារៀងរៀងខ្លួនតែម្ដងហើយម៉ូតូជាមួយកង់បីក៏រងការខូចខាតផងដែរហើយយើងមើលមើលខាងលើនេះបាទគឺខូចខាតបាទបាយកញ្ចក់បាទហើយនឹងស្ទៀតមកលើហើយចិត្តខឿនផ្លូវតែម្ដងបាទប្រិមត្តបាទហើយម្ចាស់ម៉ូតូក៏រោងរបួសជើងហើយកង់បីក៏រោងរបួសបាទត្រូវក្បាលហងត្រូវដៃហងបាទប្រិមត្តបាទហើយក៏មានវត្តមានខាងសមាជិកមូលដ្ឋានក៏បានចូលមកទីតាំងកន្លែងការហេតុក៏បានធ្វើការសម្រុះសម្រួលជូនទៅភ្នាក់ងារទាំងសងខាងតែម្ដងមកប្រិមត្តបាទហើយសូមបញ្ជាក់ផ្លាលេខបាទសូមមើលខាងលើថាមានបញ្ជាក់ផ្លាលេខបន្ទាយមានជ័យ 1V19-54 បាទបន្ទាយមានជ័យ 1V19-54 មកប្រិមត្តបាទគឺបានបុកជាមួយកង់3បណ្ដាកង់3កន្លាប់បាទចាំតែម៉ូតូគឺស្ទៀតមកនឹងខឿនផ្លូវមួយចម្រៀងតែម្ដងបាទហើយម៉ូតូគឺបែកកញ្ចក់និងដាច់ស្ទុបសញ្ញោមកខាងឆ្វេងបាទម្ចាស់ម៉ូតូក៏រងរបួសជើងហើយការចរចារវាងខាងម្ចាស់កង់3ជាមួយខាងម្ចាស់ម៉ូតូក៏លើកំពុងធ្វើការសម្រាប់សម្រួលគ្នាបាទគាត់គាត់មិនទាន់ត្រូវរើគ្នាទេបាទយើងបាទបងប្អូនជាប្រវត្តិក៏បានផ្ដល់ព័ត៌មានមកថមថាខាងម្ចាស់កង់3ទើបទាមទារសំណងខាងម្ចាស់ម៉ូតូចំនួន1លានបាទជារឿងផ្សេង25មានក្នុងខ្លួនផងបាទយើងត្រូវដឹងថាធម្មតាគេមិនគិតថាយើងមានទូកដាច់ព្រីទូម៉ូតូហ្នឹងទៅទៅហើយហើយចូលទៅផងបាទតែគាត់ធ្វើដំណើរទៅណាមកណាមកមិនដឹងទេបងហើយជិះមកប្រជាគ្នាគាត់ចេញមកផ្លូវណាហើយកង់3មកខាងនេះវិញអូឆ្លងឆ្លងផ្លូវហ្នឹងហើយមកទៅនឹងតែឡានដីទៅផុតមកទៅមួយហើយគ្នាអង្គដីមានទុញហ្នឹងបើឡានដីដាក់ផុតហ្នឹងគាត់ទាំងពីរហ្នឹងគាត់ដូចហ្នឹងតាមទីលឿនហ្នឹងមកវិញមកយើងឃើញឡានផុតសលេងហ្នឹងអូ
ខ្ញុំចង់ប្រាប់បងមួយថាយើងបាច់និយាយខ្លួនខំតែទេគាត់បានប្រកែកថាគាត់អត់ទេខ្ញុំនឹងតែខកទៅថាគាត់ធ្វើសំណាងដែលឡើងដៃរបស់គាត់មកឡើងណាគាត់បានប្រកែកថាគាត់ត្រូវទេគាត់ទទួលថាគាត់ខំខ្ញុំមិននិយាយថាគាត់ខុសត្រូវទេថាគាត់ជីវិតគាត់សំណាងដែលឡើងដៃមកដល់ប្រទេសផុតនោះមើលថាឡើងដៃនៅខាងហ្នឹងយល់បងចាប់បានហើយសំណាងណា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 យើងខុសទៅលេងមិនឡើងដៃមកបាទប្រិមត្តយើងមើលស្ថានភាពកង់3គឺកន្លាក់ផ្កាជើងនៅនឹងកណ្ដាលផ្លូវតែម្ដងបាទនៅចំណុចផ្លូវ307កាយនឹងផ្លូវ592បាទស្ថិតនៅក្នុងសង្កាត់បឹងកក់ទី2ខណ្ឌទូកោករាជធានីភ្នំពេញបាទហើយកង់3គឺបានរងការខូចខាតបាទគឺបែកកញ្ចក់បាទខាងមុខបាទគឺធ្លាក់មកទាំងផ្ទាំងមកផ្ទាំងមកតែម្ដងហើយចំណែកម្ចាស់ម៉ូតូកង់3ក៏រងរបួសបាទត្រូវក្បាលហងត្រូវដៃហងហើយភាគីទាំងសងខាងឥឡូវកំពុងនិយាយគ្នាបាទប្រិមិត្តបាទហើយក៏មានវត្តមានខាងសមាជិកមូលដ្ឋានក៏បានជួយសម្រោះសម្រួលជូនទៅបាទពួកគាត់ទាំងសងខាងផងដែរបាទប្រិមិត្តម៉ូតូថនហ្នឹងម៉ូតូនោះបាទម៉ូតូថនហ្នឹងហើយសុំមើលហើយមិនបានចុះផងហើយបាទតាមកំតុកកាពីតោគាត់នឹងតែពីកានីម៉ាននឹងឲ្យចាក់នេះតមានបានពីនៅខ្ញុំគុកនឹងម្ចាស់នេះតែខ្ញុំគុកតមានបាយដាក់នេះទេគាត់អត់មានគាត់អត់មានមានបន្តទៅគាត់ថាឥឡូវនៅប្រែគាត់ទៀតគាត់ប្រេកឲ្យគាត់ថាមិនជ្រៀតទេឲ្យគេបានព្រោះនោះនេះដល់នេះដល់គេហើយទៅយាយហ្នឹងគឺនៅតែបានទេគាត់បានតែនេះក៏ប្រិមត្តទស្សនជនមកឥឡូវខាងភាគីខាងកង3បាទគាត់ទាមទារសំណង1លានរៀលបាទហើយចំណែកម្ចាស់ម៉ូតូគឺគាត់មានតែ25ដុល្លារនៅខ្លួនទេបាទហើយគ្រួសាររបស់ខាងម្ចាស់ម៉ូតូគឺនៅឆ្ងាយអញ្ចឹងគាត់ក៏សុំទៅខាងភាគីខាងកង3បាទដើម្បីយកតថតញ្ញបញ្ញបាទចំពោះការក្រេគាត់បាទដើម្បីគាត់ដោះស្រាយតាមក្រោយបាទប្រិមត្តបាទអាឡៃសមាគមក៏បានជួយសម្របសម្រួលជួយនៅពួកគាត់ដែរប្រិមត្តបាទហើយមួយណាអត់ធ្វើហើយតែនិយាយពួកគាត់ថាបងសុំប៉ុណ្ណឹងទៅគាត់បាញ់មិញមានសិនមនោចេតនាប្រមាណហើយឲ្យប្រមាណតោះទៅនិយាយពួកគាត់ហ៎នេះអោនេះអោអាយនោះដល់វិញអាយយោអាយនោះមកបានណាអរ៉ាអែនេះមិនមកបងសៃអានេះមិនដល់បងសៃណានិយាយមិនបានឆ្លងលើព័ត៌មានថាគាត់ខាងម៉ូតូខុសបាទហើយកង់3ក៏ឆ្លងមកពីកាមឡិចហើយក៏មកពីជើងដបមកឆ្លងមកមកគ្នាចាំហានគាត់លបគាត់ហ្នឹងគាត់បានបាទតំណាងហ្នឹងជាលឿនប៉ុណ្ណឹងទៀតថាពីឈ្មោះលឿនប៉ុណ្ណឹងលបប៉ុណ្ណឹងបាទពាក់លបមួយចឹងអូលបមួយចឹងមកអូឆ្លងមកនៅអូប្រសិនតែពុកចំធានផ្លូវទៅនៅមិនទេបាទមកមកហ្នឹងបាទកង់3សមត្ថកិច្ចគាត់កំពុងជួយសម្រួលគាត់ទេតា
ยังไงมาแล้วบ้องบ้องสมัติใกล้กับบ้องกับสมรู้มวยทางมาจากกองใบอยู่มวยบ้องกว่าบ้องใหญ่ขี้นี้บ้องไอ้เหลืองก็ยอตะป้อมันยอตะป้อนั่งไอ้สมัติใกล้ก็เธอตามจุดนี้นะบอกกวาดบ้านยืมความน่าทมเจียเจียประวัติมวยในป้อไม่มาหนักซับไซด์ได้ไอ้กวาดไอ้สมัติใกล้ก็เธอแกนะมาไอ้กวาดไม่ยืมมันไม่จะสมัติใกล้ยืมมาตลบไปละมลบ้านบ่าแล้วทางมาจ้างมาโต้บ่าจมูกทางพิธีทางกองใบตบตัวจะใหญ่แค่นี้มาเป็นมาดบานมันอะไรเพียกีทางสองครั้งกระโปรงสำหรับสำรวจคันนี้เป็นมันบางครั้งมาจังมาโตก็ส้มมาจ่อหาสเปียดมาความเป็นตอนตะปีเราไอ้เต้ดำใบซองสำนองแต่ครั้งมาจากกองใบมาจำนวนปีเราดอลลาร์ดำใบประจำเรื่องมาเป็นมันมาแต่หลายครั้งครัวซ่ามาปอบองเพราะอะไรจะมาจากกองใบกระโปรงนาเพียซาคันนี้มาดำใบใหญ่คันนี้มาดำใบช่วยมาทอปทอยจูนตะเพียกีคังมาจามาโต้มาจะได้ไหมมาเปรย์มาตุสันเดชชนอะไรคังกองใบบ้างมองพร้อมกับจีชนนงครัวมาตะไรเกียบอะไรบอกมองใส่ได้มาสมรสมรวยมวยคังเพียกเกย์คังมาโต้แล้วก็กดโยพร้อมมาตัวโยปีโดยดอลลาร์ดอกใบบรรจงเรื่องบ้านอันนั้นเราลงจำแต่คังเพียกเกย์คังมาโต้ดอกใบก็เตะโต้นคังมาแค่ดอกใบใจลอยครบจำนวนปีโดยดอลลาร์ดอกใบยอเตอร์ซองสมน้องแต่คังเพียกเกย์คังกองใบดอกใบบรรจงเรื่องนั่นหนังกลายการให้ตามมาดองบ้านไอติดตั้งการให้ยังในจอมจำนวนพลายปรามร้อยเก้าปีสถานไกลหนังพลายใบร้อยปั่มเปิลสถานในของสังกัดบางเกาะปีปีคันตูโก้ก็จะได้พรมเป็นตามมาดองมาในมัดบ้านให้จิตจังไกลเคียงมาสครอปมุ้งกับส่งสนมโปมองปองตกไม้เปย์ทเวดดับน้าเตยนามานะโซเมตาโจรวมโปรดจมัดจราจรทางงอคเนียบางโบ้ดำเนียนกาหยุดโยกเนียตกเป็นตามมาพองได้